ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំលក្ខិណានៅប្រទេសជប៉ុនទៀតហើយចាថ្ងៃនេះនាងខ្ញុំអញ្ជើញបងប្អូនមកមើលផ្លែស៊ូចានៅក្រោយផ្ទះរបស់នាងខ្ញុំមានសួនតូចមួយហើយយើងបានដាំដើមផ្លែស៊ូនេះចាតាំងពីរដូវរងាឆ្នាំមុនមកម្លេះចាអាយុកាលរបស់ដើមស៊ូនេះគឺ1ឆ្នាំហើយចាបងប្អូនឃើញផ្លែច្រើនទេឥឡូវនេះគឺចាប់ផ្ដើមពេញហើយចាល្មមបេះហ្មងបងប្អូនអើយចាសម្រាប់ការដាំដើមស៊ូនេះគឺនាងខ្ញុំទិញផ្លែស៊ូមកពីផ្សារដូចគ្នាបងប្អូនហើយនៅប្រទេសជប៉ុននេះគឺអត់សូវមានផ្លែស៊ូលក់ទេប៉ុន្តែនាងខ្ញុំបានទៅផ្សារកសិករកាលពីថ្ងៃមុនចាបងប្អូនមើលវីដេអូនាងខ្ញុំថ្ងៃមុននេះចាគេមានលក់បន្លែផ្លែឈើប្លែកមែនទែនហើយនាងខ្ញុំបានប្រទះឃើញផ្លែស៊ូនឹងគេលក់ចាសប្បាយចិត្តខ្លាំងមែនទែនបងប្អូនចាហើយដំបូងអត់ដឹងថាផ្លែស៊ូនឹងយកមកដាំដុះទេប៉ុន្តែឃើញគ្រាប់វានៅខាងក្នុងរៀងលៀនបន្តិចចេញមកបងប្អូនចាពេលនោះនាងខ្ញុំប្រមូលទិញផ្លែស៊ូគេមកចា2-3កញ្ចប់ដែរចាយកមកញ៉ាំខ្លះទៅយកមកដាំខ្លះហើយនាងខ្ញុំបានដាំនៅក្នុងផើងតូចមួយចា3ផ្លែនៅក្នុងរដូវរងាចានៅក្នុងផ្ទះតែម្ដងចានាងខ្ញុំចង់ប្រាប់បងប្អូនថាផ្លែស៊ូនេះបើសិនជាយើងយកមកចាមានគ្រាប់វាលៀនចេញមកពីក្នុងមានន័យថាវាចាស់ហើយចឹងបងប្អូនអាចទុកវា1ថ្ងៃ2ថ្ងៃសិនឲ្យគ្រាប់វារៀងលៀនចេញមកបន្តិចចាហើយយើងចាប់ផ្ដើមដាក់កប់ដីចាដាក់ផ្អៀងទៅកុំកប់លិចពេកបងប្អូនកប់តែពាក់កណ្ដាលផ្លែបានហើយព្រោះអីផ្លែស៊ូនេះបើយើងកប់ក្នុងដីជ្រៅពេកនាងខ្ញុំគិតថាប្រហែលអាចរលួយចាព្រោះអីនាងខ្ញុំដាំ3ផ្លែចារលួយម្ដងបន្តិចអស់2ផ្លែនឹងយើងអត់កប់ជ្រៅផងបងប្អូនអើយចាយើងកប់នៅលើដីចាមើលទៅឃើញស្អាតមែនតែនឃើញដូចផ្លែស៊ូយើងដាក់ទម្រាបគ្នានៅលើដីអញ្ចឹងចានិយាយរួមគឺយើងកប់វាត្រឹមពាក់កណ្ដាលឲ្យវារៀងលិចគ្រាប់បន្តិចទេបងប្អូនចាដាក់ផ្ដេកអញ្ចឹងណាហើយបន្ទាប់មកវាចាប់ផ្ដើមដុះនៅក្នុងរដូវរងាហ្នឹងគឺយើងបើកម៉ាស៊ីនកម្ដៅនៅក្នុងផ្ទះយើងធម្មតាចាវាអាចដុះចេញស្លឹកហើយដូចដើមឈើតាំងនៅក្នុងផ្ទះអញ្ចឹងស្អាតណាស់ចាវាវអញ្ចឹងណាចានេះខ្ញុំកាលនោះគឺដាំចាប់ពីខែ11ចាហើយឆ្លងកាត់រដូវរងារហូតដល់ខែ4ខែ5ចានិយាយទៅខែ5នាងខ្ញុំហ៊ានលើកចេញក្រៅផ្ទះព្រោះអីនៅស្រុកជប៉ុននេះទាល់តែចាប់ដើមពីខែ5ទៅបងប្អូនបានរៀងបាត់តិចអញ្ចឹងដើមផ្កាឬក៏ដំណាំដែលយើងចង់ដាំនៅក្នុងរដូវក្តៅចាយើងអាចលើកចេញក្រៅផ្ទះបានហើយនាងខ្ញុំដាក់ដាំដំបូងហ្នឹងចានៅចុះត្រជាក់តិចដើមស៊ូនេះគឺវារៀងចាញ់ត្រជាក់ចាត្រឹម10អង្សាថ្ងៃខ្លះចារៀងសពូនទៅវិញនេះបងប្អូនមើលមួយនេះគឺផ្លែនៅនឹងដីតែម្ដងបងប្អូនអើយចាមួយមេឃនេះគឺនឹងខ្ញុំទាញឡើងម្ដងហើយបងប្អូនប៉ុន្តែធ្លាក់ត្រឡប់មកវិញអញ្ចឹងផ្លែនៅនឹងដីតែម្ដងចាបងប្អូនមើលនេះចាផ្លែនៅខាងក្នុងដែរតាចាតរៀងធំបន្តិចបានយើងមើលឃើញពីដំបូងចេញក្តឹបមកយើងមើលអត់សូវឃើញទេហើយផ្លែណានៅក្នុងបាំងស្លឹកចាអូយពណ៌ឡើងខ្ចីញញហ្មងបងប្អូនអើយស្អាតណាស់ចានេះគឺជាផ្លែម្រះទេបងប្អូនចាពីមុនយើងដាំម្រះហើយយើងដាំស៊ូនឹងមួយចំហៀងដែរប៉ុន្តែដោយសារតែម្រះនឹងចាខែត្រជាក់ចាប់ផ្ដើមអន់ទៅវិញហើយវាចុងដៃហើយដើមស៊ូនេះចាប់ផ្ដើមចូលខែ9ខែ10ភ្លាមគឺចាប់ផ្ដើមល្អចាគ្របពីលើម្រះនឹងតែម្ដងហើយមើលនេះឡើងខ្ចីញញចាផ្លែស៊ូហ្នឹងសិតតែនៅក្រោមស្លឹកឯងបងប្អូនឡើងខ្ចីហើយមួយនេះវិញនៅគៀបចាគៀបនៅនឹងនិយាយទៅផ្កាស៊ូច្រើនមែនតែនចាមកកង់មួយថ្នាំងមួយហើយពត់ចុះពត់ឡើងពេលវានៅទូចគឺយើងអត់ដឹងចាមើលអត់ឃើញទេដល់ទៅពេលវារៀងធំបានយើងជួយទាញវាចេញមកបានណាចាយើងដាំដើមស៊ូនេះបងប្អូនគាត់សួរថាមិនក៏ល្អម៉េះចាឃើញផ្លែច្រើនចាមិនក៏ល្អអញ្ចឹងតែប៉ិតយើងដាំអត់មានដាក់ជីអីទាំងអស់បងប្អូនគឺយើងដាក់ដាំនៅនឹងដីចាដីនៅស្រុកជប៉ុនផ្ទាល់តែម្ដងចាដីនៅស្រុកជប៉ុនហ្នឹងគឺសម្បូរជាតិអាស៊ីតមែនតែនអញ្ចឹងគេប្រើកបោមួយយ៉ាងចាដែលគេទិញមកពីផ្សារចាមុននឹងដាំដំណាំគេត្រូវបាយកបោសិនហើយគេថែមជីអូហ្គានិកបន្តិចបន្តួចមកចាហើយដំណាំហ្នឹងគឺចាប់ដើមលូតលាស់ខ្លួនឯងចាអត់មានចាំបាច់ដាក់ជីគីមីឬក៏បាញ់ថ្នាំសម្លាប់សត្វល្អិតអីទេចាអត់មានសត្វល្អិតតោងអីទេហើយក៏យើងអត់ត្រូវការជីគីមីអីដើម្បីបំពន់ឲ្យវាផ្លែធំអីដែរចានិយាយទៅឲ្យវាផ្លែតាមធម្មជាតិចាផ្លែមកបានប៉ុណ្ណាគឺយើងញ៉ាំវាប៉ុណ្ណឹងចានេះភ្លេចជម្រាបប្រាប់បងប្អូននេះគឺជាផ្កាស្មៅដែលនាងខ្ញុំដកមកពីចំការមួយទៀត
ចានេះខ្ញុំមានដីចំការមួយទៀតដាំដលងដាំអីចាហើយយើងឃើញផ្កាហ្នឹងស្អាតពេកចាដកយកមកដាំនៅខាងនេះដែរចាផ្កានេះជប៉ុនខ្លះគាត់ដាំធ្វើសួននៅមុខផ្ទះដែរស្អាតណាស់បងប្អូនផ្កាស្មៅទេប៉ុន្តែស្អាតអញ្ចឹងចានេះបើសិនជាចេញស្រុះគ្នាបន្តិចទៀតចាខែត្រជាក់រឹតតែស្អាតជាងនឹងទៀតបងប្អូនហើយមើលនេះអូយបងប្អូនហើយផ្លែគេឡើងរយីងរយងអញ្ចឹងមួយថ្នាំងមួយស្អាតមែនតែនចាកាលពីអាទិត្យមុននាងខ្ញុំឆែកមើលដែរចាដើរបើកមើលដែរប៉ុន្តែឃើញនៅទូចហើយអត់សូវឃើញថ្លោះអញ្ចឹងទេចានេះត្រូវទឹកភ្លៀងត្រូវអីប្រហែលថ្ងៃដែរហើយយើងថ្លោះចាប៉ុណ្ណេះល្មមបេះឲ្យបងប្អូនចាប៉ុន្តែដោយសារតែស៊ូនេះផ្លែលើកទី1ចាអញ្ចឹងយើងចង់ដឹងថាទំហំផ្លែវានឹងធំអស់ប៉ុណ្ណាព្រោះយើងដាំដោយធម្មជាតិចានេះគឺជាផ្កាស៊ូបងប្អូនចាគឺជាផ្កាឈ្មោលទេប៉ុន្តែផ្កាឈ្មោលស្អាតមែនតែនហើយកំពុងតែចេញផ្កាច្រើននៅក្នុងនឹងដែរចាដើរមើលតែផ្កាស៊ូនឹងក៏មានអារម្មណ៍ថាសប្បាយរីករាយដែរជាមួយនឹងទេសភាពភ្នំចានៅខាងក្រោយផ្ទះហ៎បងប្អូនចាផ្លែស៊ូពេលនៅទូចគឺអញ្ចេះបងប្អូនសអញ្ចឹងហើយឡើងខ្ជូតហ្មងគួរឲ្យស្រឡាញ់ហើយផ្ការបស់ស៊ូនឹងគឺមានពណ៌លឿងខ្ចីជាចង្កោមចាមានស្រមោចមួយរោមចាផ្លែស៊ូនឹងគឺផ្លែនៅរាងចុងដែរបងប្អូនចាពេលដុះបាន3ម៉ែត្រអីគឺអត់ទាន់មានផ្លែទេចាចាប់ដើមចុងប្រហែលជាប្រវែង4ម៉ែត្រទៅ5ម៉ែត្រហ្នឹងគឺផ្លែនៅចុងហ្នឹងច្រើនហើយនេះពពាយពួកយើងទុកពូជចាធំចាស់អស់ហើយចាចំណែកឯពពាយនៅស្រុកជប៉ុនក៏កម្រដែរបងប្អូនប៉ុន្តែចៃដន្យយើងទិញបានគ្រាប់ពីផ្សារមកអញ្ចឹងយើងដាក់ដាំហើយយើងទុកគ្រាប់វិញចាទុកធ្វើពូជទៀតចានៅជាប់ផ្លែស៊ូនេះគឺជាដំឡូងអវកាសចាចាំពេលធំនាងខ្ញុំថតជូនបងប្អូនទស្សនាម្ដងទៀតចំណែកផ្លែមួយនេះគឺជួយភ្នែកចាហើយឥឡូវនេះវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ហើយចាសូមអរគុណសម្រាប់ការ follow មកកាន់ page លក្ខណៈ Life and Learn របស់នាងខ្ញុំចាសូមអរគុណបងប្អូនដែលជួយគាំទ្រវីដេអូរបស់នាងខ្ញុំកន្លងមកចាក៏ដូចជាការជួយ follow មកកាន់ page White Kitchen របស់បងអូនស្រីលីងលីងប៉ុនចា page របស់បងអូនស្រីគឺមានបង្ហាញអំពីវិធីធ្វើនំធ្វើបង្អែមចាធ្វើម្ហូបគ្រប់យ៉ាងចាឆ្ងាញ់ហើយគាត់ប្រកែធ្វើម្ហូបទៀតចាសូមអរគុណយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយ